ចានាងខ្ញុំសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពចាចានាងខ្ញុំបានចេញវីដេអូច្រើនហើយចាជាមួយនឹងក្រុមហ៊ុន Atomy ចាតាំងពីប្រវត្តិក្រុមហ៊ុនចាតាំងពីផលិតផលរបស់ក្រុមហ៊ុនចាអញ្ចឹងតើពុកម៉ែបងប្អូនមានឆ្ងល់ទេថា Atomy ហ្នឹងគឺជាក្រុមហ៊ុនអ្វីចាអញ្ចឹង Atomy ចាគឺជាក្រុមហ៊ុននាំចូលនៅផលិតផលកូរ៉េចាអញ្ចឹងក្រុមហ៊ុន Atomy ចាមានផលិតផលចែកចេញជា3ផ្នែកធំធំចាទី1នោះចាគឺជាមួយនឹងពពួកអាហារសុខភាពចាដូចដែលនាងខ្ញុំធ្លាប់បានបង្ហាញជូនចាមានដូចជាវីតាមីន C ចាហេម៉ូហ៊ីមចាមាន probiotic មានផលិតផលពាក់ព័ន្ធនឹងសុខភាពជាច្រើនចាហើយមួយទៀតចាគឺពាក់ព័ន្ធទៅជាមួយនឹងចាគ្រឿងសម្អាងចាអញ្ចឹង Atomy មានគ្រឿងសម្អាងគ្រប់ប្រភេទស្បែកមុខរបស់ពុកម៉ែបងប្អូនចាហើយនឹងមានលេបំពន់សម្រាប់ប្រើពេលយប់ហើយនឹងជាមួយនឹងលេការពារកម្ដៅថ្ងៃហើយជាមួយនឹងឈុតសម្អាតផងដែរចាហើយទី3នោះចាគឺជាផលិតផលដែលប្រើប្រាស់ជាប្រចាំថ្ងៃចាចាមានតាំងពីចាថ្នាំដុសធ្មេញច្រាសដុសធ្មេញចាសាប៊ូបោកខោអាវសាប៊ូលាងចានជាដើមចាហើយ Atomy ចាក៏មានរបស់ញ៉ាំដែរចាមានដូចជាកាហ្វេមានដូចជាម្រេចមីជាមួយនឹងសារាយចាអញ្ចឹងពុកម៉ែបងប្អូនចង់ដឹងកាន់តែច្បាស់អាចតាក់ទងមកនាងខ្ញុំបានណាចាសូមអរគុណ។